Alhamdulillahi Rabbil Alamin Wassalatu wassalamu ala ashrafil anbiya wal mursalin Nabiina Muhammad Wa ala alihi wa sahbihi ajma'in amma ba' Assalamualaikum warahmatullahi wabarakatuh. Qala Allah subhanahu wa ta'ala fi kitabihil karim A'udhu billahi minash shaitanir rajim Wattakhadhu min dhunillahi alihatan la'allahum yunsarun لا يستطيعون نصرهم وهم لهم جند محضرون فلا يحزنك قولهم إنا نعلم ما يسرون وما يعلنون أولم ير الإنسان أنا خلقناه من نطفة فإذا هو خصيم مبين وضرب لنا مثلا ونسي خلقه قال من يحيي العظام وهي رميم قل يحييها الذي أنشأها أول مرة وهو بكل خلق عليم. Hidup ni insyaAllah yang betul tafsir surah Yasin dan Sengkaib dan yang dicap pada ampi ayat di cat sebun Allah subhanahu wa ta'ala ban mil mentul ta wattakhadu min dunillahi alihatan la'allahum yunsarun Minita buke Ban yau pseng pi Allah subhanahu wa ta'ala thue chi prah chi mechah Nai pu ke rumpeng tha prah chi mechah rwa pu ke kui A chui pu ke ban Chani khanong Ayat ni Allah subhanahu wa ta'ala ban om lep pi Nek musyrikin teng lai Dar kot thue badat si bu awai pseng pi Allah subhanahu wa ta'ala Chi rup samna, chi rup pak dima, chi Prai praksa Chia makhlouk sim sing Dal kukot nai thwe ibadat nu kuu Kukot katha Preh dal kukot kurup sakara Preh dal kukot thwe ibadat nu kuu A chui kukot ban Nai pe le kukot min panyaha Chia bisah kuu Nai thai kiamat Thai de kukot chup nang Allah subhanahu ta'ala Mushrikin nai tikrong Makkah Kalpi samai kalmun kukot Chưa chỉ vụ Allah subhanahu wa ta'ala thay chỉ bà chỉ bà chá Còn ta phụ khót phụ sử dụng những Allah subhanahu wa ta'ala Ta tao nâng ibadat Vì này ta tao nâng tao hết rồi bù bì giá Phụ khót chưa Tha Allah chỉ nạ bà khát Mê chẳng đầy Allah chỉ nạ bà đào rít kì Allah subhanahu wa ta'ala chỉ nạ đàl Cô rộng lựa vầy vầy tự ngọt phụ khót chưa Chỉ nói rằng phụ tay Đã bà nhá trong tha phụ khót vẫn thu ibadat tới chỉ vụ Allah subhanahu wa ta'ala Tại mình đã nụ thị Phụ khát phụ sử dụng Như khăn ông này Ibadat Đại phụ khát kết tha Phải đại phụ khát cổ rục Thứ ai chúi shafat Đại phụ khát bán Nếu phê là phụ khát Chúc nâng Allah subhanahu wa ta'ala Hai phụ khát kết tha Phải đại phụ khát Đừng nôm phụ khát Thì chất nâng Allah subhanahu wa ta'ala Phụ phụ khát Dù khuyên tha Các phụ ibadat ní Cứ mình ai thấy tôi nâng Allah thế cứ tôi ta mà rỉa Bởi tôi tôi rồi bỏ phụ khát này lời phản đầy Nhi chỉ khá cất rồi bỏ phụ khát Hai miên nạ khá như khi ta phụ khát Phải bà đạt chú vụ ở web xem bị Allah xong ra Khát rung bưng bí Bởi rồi bỏ phụ khát Nạ đạt phải bà đạt chú vụ ở web mối Mình nạy ta phụ khát Chứ chạy ta ở web đã có thể bà đạt Nó cứ ai chú phụ khát bán được phải là phụ khát mình phải nhả Chân Allah bà rầm lơ nâng khá nào ở yết ní แต่ตอนนั้นนะแต่ทุกเสด็จถึงไล่ท่าผู้ก่อนนั้นช่วยบดัดเซ็งพี่อัลลอฮ์สุภาโนตเลอร์ได้ทราบผู้ก่อนรุมพึ่งท่าผู้ก่อนสังคมท่าพระบาทผู้ก่อคือนักอาชีพผู้ก่อบ้านปัตย์อัลลอฮ์บ้านมาเชียร์พระธรรมอิเลียสตีอูนันอัสรอฮุมวะฮุมละฮุมจุนดุมมุฮดารุนไลยสตีอูนันอัสรอฮุมพระบาทผู้ก่อคือมันมีลาดับเพียบช่วยผู้ก่อหนุ่มทีให้สมบัติถ้าช่วยคนไอ้ก็มันมี ลาดับเพียบช่วยพ้องของทาร้ายดาวแต่ช่วยผู้เกี้ยให้ในไงเกี่ยมาเพื่อจะช่วยนั่งอัลลอฮ์สุภาโนตเลอร์คือเกณฑ์นั่งผมมองพนมผู้กอดเชื่อมวยนั่งเปรอะดาวผู้กอดกรุบนุคือดะแต่ขนมอาดาประบอกอัลลอฮ์สุภาโนตเลอร์ไปช่วยแต่ขนมอาดาประบอกอัลลอฮ์สุภาโนตเลอร์เชิงยิงชินะอิสลามยิงเตยช่วยบาดัดเชื่อบุญเนี่ยดำมีน อำนาจปัดประกาศเนี่ยได้มีอนุเคราะห์ปัดประกาศเนี่ยได้คลางคลาปัดประกาศเนี่ยได้รู้มันสลับ
นื้อได้อาช่วยยืมบ้านปิดประกอบไปหลายยืมเงินปัญหาเช่นบาร์อวัยดาลตรีกิยมาช่วยบาดาลให้เศร้าชิงนักช่วยบาดาลติดสู้ท่าตาซ้อมโยปการนั่งเธอชี้เธอจีเปรอะทำไมช่วยบาดาลหรืออดอุดยอธานะครับคนนั่งเธอบาดาลจีบัวไว้มุ้ยให้ปากกาได้ก็เธอบาดาลต้องตรีกาก็ทายและซาวิ่งตรีกาก็ช่วยวิ่งสู้ท่าดาตรีตรีเปรอะชิงนักมีลาตะเทียบช่วยดาหน้าดาเต้หรือก็អ្នកដែលធ្វើបារាតជាមួយព្រះត្រូវជួយដល់ព្រះដែលត្រឹមត្រូវគឺអ្នកដែលធ្វើបារាតជាមួយព្រះតែរំពឹងការជួយពីព្រះដែលពួកគាត់ដែលពួកគាត់ធ្វើបារាតដែលពួកគាត់គោរពអញ្ចឹងវាស័ក្តិសមបំផុតវាត្រឹមត្រូវបំផុតដែលរើសព្រះដែលមានអំណាចបំផុតព្រោះថានៅពេលដែលព្រះខ្សោយសួរថាតើនរណាអាចជួយបានពេលមានបញ្ហាគឺព្រះត្រូវតែខ្លាំងជាងគេបំផុតហើយកុំឲ្យចាញ់សំបីតែម្នាក់កុំឲ្យចាញ់អនុភាពសំបីតែម្នាក់កាលណាព្រះចាញ់អនុភាពអ្នករតីនៅពេលដែលអ្នករតីចង់ធ្វើបាបសួរថាមាននរណាអាចជួយបានអញ្ចឹងនៅក្នុងអ៊ីស្លាមណែនាំយើងឲ្យធ្វើអ៊ីបាដាតជាមួយព្រះដែលមានអនុភាពបំផុតដែលមិនចាញ់សំបីតែម្នាក់ហើយឲ្យយើងធ្វើអ៊ីបាដាតជាមួយព្រះដែលរស់ជាអមតៈដែលដឹងគ្រប់ស្ថានភាពទាំងអស់ប្រសិនបើព្រះមិនដឹងពីអ្វីៗទាំងអស់សួរថាតើអាចគ្រប់គ្រងអ្វីកើតពេលដែលមានបញ្ហាព្រះអត់ដឹងផងអញ្ចឹងមិនតាមតែការ lobby តាមការបកស្រាយរៀងៗខ្លួនគឺនេះតែព្រះដល់ដឹងការពិតអញ្ចឹងព្រះគឺត្រូវតែដឹងពីអ្វីៗទាំងអស់ដែលធ្វើឲ្យអ្នកកុហកទាំងឡាយគឺគាត់គ្មានផលពីការកុហករបស់គាត់អញ្ចឹងព្រះគឺត្រូវតែមានលក្ខណៈសម្បត្តិបែបនោះប្រសិនបើព្រះមិនដឹងសួរថាតើស័ក្តិសមឬអត់ឧទាហរណ៍ព្រះអវ័យមួយដែលគេយកមកធ្វើជាព្រះហើយស្លាប់សួរថាប្រសិនបើព្រះស្លាប់ដែរសួរថាតើស័ក្តិសមជាព្រះឬអត់បើខ្លួនឯងការពារអត់បានផងសួរថាតើការពារពីណាបានបើជីវិតខ្លួនឯងការពារអត់បានផងចឹងនៅក្នុងអ៊ីស្លាមឲ្យយើងគិតឲ្យយើងពិចារណាព្រោះថាការធ្វើអ៊ីបាដាតជាមួយអ្វីមួយការរើសយកសាសនាណាមួយធ្វើជាសាសនាការគោរពសក្ការៈជាមួយព្រះណាមួយមិនមែនជារឿងដែលយើងត្រូវធ្វើតាមគ្នាទេវាជារឿងដែលត្រូវគិតត្រូវពិចារណាឲ្យបានល្អអន់ព្រោះកាលណាយើងគោរពខុសយ៉ាងម៉េចពេលដែលយើងមានបញ្ហាយើងនឹងអន្តរាយគ្មាននរណាអាចជួយយើងបានទេប្រសិនបើបុគ្គលម្នាក់គាត់រំពឹងពីព្រះរបស់គាត់ដល់អស់សារដូចដល់អស់សាររំលឹកនៅក្នុងអាយ៉ាននេះថាអ្នកមូសេគីនគាត់នៅរំពឹងថាព្រះគាត់អាចជួយពួកគាត់បានប៉ុន្តែយ៉ាងម៉េចអល់ឡោះប្រាប់ថាព្រះរបស់ពួកគាត់សម័យដល់ខ្លួនឯងក៏ជួយអត់បានផងកុំថាឡើយទៅជួយពួកគាត់អញ្ចឹងសួរថាប្រសិនបើបែបនោះតើគាត់ខកចិត្តយ៉ាងម៉េចនៅពេលទទួលផលហើយបែរជាទទួលផលបែបនោះជឿមកនៅក្នុងអាយ៉ានេះអល់ឡោះប្រាប់ថានៅពេលជំនុំជម្រះអល់ឡោះតាហ្វសៀរខ្លះគាត់បានបកស្រាយអាយ៉ានេះថានៅពេលជំនុំជម្រះអល់ឡោះសុបហានតាឡាយកអ្នកដែលធ្វើសេរិចនឹងអល់ឡោះសុបហានតាឡារួមជាមួយនឹងព្រះដែលពួកគេគោរពមកនៅជាមួយពួកគាត់ហើយអល់ឡោះយកពួកគេទាំងអស់បញ្ចូលទៅក្នុងឋានៈរូបរបស់អល់ឡោះសុបហានតាឡាចាំសួរថាតើពួកគេខកចិត្តយ៉ាងម៉េចប្រការមួយឬក៏អ្វីមួយដែលគាត់រំពឹងថាជាប្រការដែលអាចជួយពួកគាត់បានដែលមានអំណាចអាចការពារពួកគាត់បានប៉ុន្តែសូម្បីតែខ្លួនឯងក៏ជួយអត់បានអញ្ចឹងករណីនេះគឺយើងជាអ្នកស្រាមត្រូវគិតត្រូវពិចារណានៅពេលដែលយើងមានបញ្ហាគឺយើងស្រែកហៅព្រះដែលមានអនុភាពបំផុតដែលលើនៅសម្រាយរបស់យើងនៅពេលដែលយើងគិតអ្វីមួយយើងសុំអ្វីមួយគឺយើងសុំទៅជាមួយព្រះដែលលើជាមួយសំណពររបស់យើងប្រសិនបើព្រះមិនដឹងមិនលើសួរថាតើមានប្រយោជន៍អីអ្នកដែលគាត់សុំទៅជាមួយព្រះដែលមានលក្ខណៈបែបនោះតែយើងជាអ្នកអ៊ីស្លាមអល់ឡោះសុបហានតាឡាបានបញ្ជាក់ប្រាប់ថាអល់ឡោះសុបហានតាឡាគឺជាអ្នកដែលដឹងបំផុតពីអ្វីដែលបានកើតឡើងរួចការដែលជាអតីតកាលព
ពីអ្វីដែលកំពុងតែកើតឡើងអល់ឡោះសម្រាប់ដឹងទាំងអស់ហើយពីអ្វីដែលនឹងកើតឡើងនៅពេលខាងមុខអល់ឡោះសម្រាប់ដល់ក៏ដឹងទាំងអស់ទៀតទោះជាវាមិនទាន់កើតឡើងគឺអល់ឡោះសម្រាប់ដឹងទាំងអស់ហើយចំពោះប្រការដែលវាមិនកើតឡើងទោះជាពេលខាងមុខក៏វាអត់កើតឡើងដែរអល់ឡោះសម្រាប់ដឹងថាតើប្រសិនបើវានឹងកើតឡើងតើកើតឡើងយ៉ាងដូចម្តេចវានឹងកើតឡើងយ៉ាងដូចម្តេចចាំបានគេនៅពេលគេសួរនៅវិនៅក្នុងអដេសមួយថាតើក្មេងៗកូនឆាយណាកាហ្វេដែលស្លាប់ពេលពួកគាត់នៅតូចថាតើថ្ងៃគៀមាត់លទ្ធផលចុងក្រោយរបស់ពួកគាត់យ៉ាងម៉េចគេឃើញថាពួកគាត់កំពុងម្ដាយរបស់ពួកគាត់កាហ្វេប៉ុន្តែពួកគាត់អត់តាន់គ្រប់អាយុទេតើពួកគាត់ស្លាប់ទៅអល់ឡោះសូឡាយកដាក់ក្នុងនរកាឬសុគតិបើយកដាក់ក្នុងនរកាដាក់ក្នុងឋាននរកសួរថាពួកគាត់បានសាងកំហុសនៅអត់បានសាងទេពួកគាត់ស្លាប់មុនពេលគ្រប់អាយុហើយបើបញ្ចូលគាត់ទៅក្នុងសុគតិតើពួកគាត់មានអាម៉ាល់ល្អហើយឬនៅពួកគាត់នៅតូចសិស្សនៅក្នុងចម្លើយនបីប្រាប់ថាអល់ឡោះសូឡាដឹងថាពួកគាត់នៅពេលធំទៅគឺធ្វើអីធ្វើល្អឬធ្វើអាក្រក់ពួកគាត់មានអ៊ីម៉ានឬគ្មានអ៊ីម៉ាននៅក្នុងចំណោមបណ្ដាចម្លើយដែលនបីបានឆ្លើយនៅក្នុងអដេសហ្នឹងហើយមានអ៊ុលម៉ាខ្លះក៏ថាពួកគាត់នឹងត្រូវអល់ឡោះសូឡាសាឡបងគាត់នៅថ្ងៃគៀមិតហើយអ្នកដែលចេះជំនះនៅក្នុងការសាឡបងពួកគាត់នៅបានចូលសុគតអ្នកដែលបរាជ័យគឺពួកគាត់នឹងចូលទៅក្នុងនរកាអល់ឡោះសុបហានអូតាឡាប៉ុន្តែអ្វីដែលជាការពិតហើយអល់ឡោះសាឡាបានដឹងមុននោះគឺដឹងថាតើពួកគាត់ជាអាលីនរកាឬក៏អរិយសុគតសម្រាប់តែយើងគ្រប់គ្នាដែលមិនតស្លាប់អល់ឡោះសាឡាដឹងថាណ៎ណាក្នុងចំណោមពួកយើងជាអ្នកត្រូវចូលខាងសួគ៌របស់អល់ឡោះសុបហានអូតាឡាអល់ឡោះសាឡាដឹងថាមនុស្សណាខ្លះដែលត្រូវចូលទៅក្នុងនរការបស់អល់ឡោះសុបហានអូតាឡាទេគឺថាព្រះដែលយើងគោរពគឺត្រូវតែមានអនុភាពបែបនោះប្រសិនបើអ្នកខ្លះគាត់គោរពជាពួកព្រះហើយព្រះបើគាត់នៅត្រូវការគាត់ជួយត្រូវការគាត់ថែរក្សាត្រូវការគាត់ការពារសួរថាតើស័ក្តិសមឬអត់ព្រះដែលគាត់គោរពក្នុងលក្ខណៈបែបហ្នឹងអញ្ចឹងនៅក្នុងចំណោមអាសាបសម្រាប់អ្នកដែលពុជរិទ្ធជាពួកអល់ឡោះសុបហានូតលើគឺធ្វើឲ្យគាត់មានវបដិសរីនៅថ្ងៃចំនួនជំរះដោយយកព្រះដែលពួកគាត់គោរពនៅជាពួកមកគាត់ដាក់នៅជាពួកមកគាត់ហើយយកពួកគាត់បញ្ចូលទៅក្នុងនរកាអល់ឡោះសុបហានូតលើធ្វើឲ្យព្រះមកគាត់យ៉ាងម៉េចมันមានលទ្ធភាពជួយពួកគាត់បានទេអញ្ចឹងធ្វើឲ្យពួកគាត់គឺមានវបដិសរីខ្លាំងបំផុតដែលឬបកាបែបនោះមកធ្វើជាព្រះរបស់ពួកគាត់អល់ឡោះបានមានមតិទៀតថា فلا يحزنك قولهم إنا نعلم ما يسرون وما يعلنون មានថាចូលកុំឲ្យពាក្យសម្ដីរបស់ពួកគេធ្វើឲ្យអ្នកពិបាកចិត្តពិតប្រាកដណាស់យើងដឹងពីអ្វីដែលពួកគេលាក់បាំងនិងអ្វីដែលពួកគេលាតត្រដាងពួកគេចោទប្រកាន់នបីថាជាអ្នកមន្តគមចោទប្រកាន់នបីថាជាអ្នកនិពន្ធកូរអានមូលបកាច់នបីថាជាអ្នកវិកលចរិតសពបែបយ៉ាងប៉ុន្តែអល់ឡោះសាឡាប្រាប់ថាកុំពិបាកចិត្តពាក្យសម្ដីរបស់ពួកគាត់គឺគ្មាននរណាម្នាក់ជាអ្នករ៉ាប់រងក្រៅពីពួកគាត់ខ្លួនឯងទេពួកគាត់នឹងត្រូវទទួលខុសត្រូវជាមួយមុខអល់ឡោះសុបានតាឡាជាមួយពាក្យសម្ដីដែលពួកគាត់និយាយអល់ឡោះសាឡានឹងដាក់ទោសពួកគាត់មិនត្រឹមតែពាក្យសម្ដីដែលពួកគាត់និយាយទេអល់ឡោះប្រាប់ថាម៉េចអល់ឡោះដឹងតាំងពីអ្វីដែលមាននៅក្នុងចិត្តគាត់ទៀតចឹងករណីនេះយើងឃើញថាអល់ឡោះសូឡាគឺនៅក្នុងអាយាត់នេះចង់រំលែកទុកនបីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ្សាឡាមនៅពេលដែលខំដាវ៉ាខំសັບសាយផ្លូវត្រូវខំអស់ទីមនុស្សទៅរកផ្លូវល្អផ្លូវដល់អល់ឡោះសូឡាដាឡារីដផ្លូវដល់អល់ឡោះពេញចិត្តប៉ុន្តែបែរជារងការមូលបង្កាច់អំពីមនុស្សមិនល្អអំពីអ្នកកាហ្វេតអ្នកដែលធ្វើសិរិតនឹងអល់ឡោះសុបហានអូតាឡាចឹងពេលនោះអល់ឡោះសាឡាប្រាប់ថាកុំឲ្យពាក្យសម្ដីទាំងអស់នោះគឺពិបាកចិត្តធ្វើឲ្យអ្នកពិបាកចិត្តព្រោះថាពាក្យសម្ដីទាំងអស់នោះគឺมันប៉ះពាល់ដល់អ្នកទេពួកគាត់ខ្លួនឯងទេដែលជាអ្នកដែលត្រូវទទួលខុសត្រូវជាមួយពាក្យសម្ដីរបស់ខ្លួននៅសម័យកាលយើងបច្ចុប្បន្នក៏ដូចគ្នាដែរនិយាយថាមានអ្នកខ្លះដាក់វ៉ាគេទៅរកផ្លូវត្រូវផ្លូវល្អទៅរកការអនុវត្តតាមមាគ៌ាត្រឹមត្រូវរបស់អល់ឡោះសុបហានតាឡាទៅរកការអនុវត្តតាមកូរអាននិងស៊ុនណាប៉ុន្តែត្រូវគេមូលបកាយគាត់សពបែបយ៉ាង
นักลาทาจีนักคาเฟ่นักลาทาจีเอาไว้เซมเซนซาบายังนักตามยาฮูดปัตตาเทียบเพิ่มยังไหมยังเคยทราบว่าผู้นักการดาวมาผูกข้อคือตัวเราคุรานตัวเราสุนนะตัวเราการอนุวัตรมตัยตามอิสลามปัตตาการมูลบกัดจีรบอมโนอัครวิชิรังธรรมดาผู้ผูกข้อบนอาจนิยธาตามตัยผู้นั้นหรือก็นิยธากรมตามผู้นั้นโดยสารผู้นั้นจีนักดาวประการตามคุรานสุนนะผู้ข้อบนยี่จังที่ผู้ยิ่งเชื่อเกินนั่งตามเชื่อเงียบหนุ่มประกาศจากพวกนักคาเฟ่พวกนักตามยาฮูดีพวกนักการหุกคมตามฮาวานับสูปัตตาเป็นอย่างไรเพื่อสมดายนั่นแหละด่าวัดรำเตยคือจิตธรรมราบชอบนุภาพต่างบุษบดีเคยบุกคนมาเนี่ยก็ด่าวะให้มนุษย์ที่เราเคยละอ้อกับชอบใส่วิศาสนาหรืออัลลอฮ์สุลัยให้มันชอบนุภาพต่างวินัยท่าก็หนีได้ฮาวานับสูรู้ศาสนาอัลลอฮ์สุลัยแต่ละคือเงียบใจQur'an minta sunnah. Awaida Allah min betul, awaida Nabi min besar. Anang cik sasana cik wahid, Allah bercakap maaf. Sebenarnya ada buat serah hukum, ayat leka yusab, buat serah hukum, ayat leka yukhin, dia buat anak ni, anak nu. So, tak kau kumpul tak ada menuh, tak ada menuh, tak ada pelak lagi. Tak ada yukhin, dia buat kerum mui, bukul mui. Dia kau nak mana. Jeng, yang tengok ni, tindakan sasana Islam dalam min kerih rengmum kan sasana Islam dalam min cibab cibab loh ke Quran sunnah ceng ba nak kelah kot aang takot si nak dakwah terau baka teram teraga hai kot sebuah Quran kot menjauh cetuk dak swayul bi Quran sebuah hadith Nabi kot menjauh cetuk dak rongka saksa swayul suta ta kot dakwah menuh terau iki hai pumul penuh kini beri kot dakwah menuh terau away muay da chi khol amnong na pi krai khnong ba phu kwat cheng ka da'wah na khnong islam ke cham bach trai tae te rok allah subhanahu wa ta'ala hai te mai jeung dang tha bakol da'wah te rok allah subhanahu wa ta'ala ke kot da'wah te rok kitab roba allah subhanahu wa ta'ala cheng krob khnie sala'ang tha kot da'wah te rok plai trai ko ta je khai tha mai neak khla kotការបកស្រាយកុរអានសម័យតាមអាយត្តនៅក្នុងការដាក់វ៉ារបស់គាត់ក៏មានជួនកាលគាត់និយាយមួយម៉ោងអត់មានអាយត្តកុរអានសម័យតែមួយជួនកាលមួយម៉ោងអត់មានរំលឹកពីហាឌីសតាប៊ីសួរថាគាត់យកអីមកនិយាយហើយបើសិនជាគាត់ថាគាត់និយាយដោយផ្អែកលើអត្ថន័យសួរថាធ្វើម៉េចគេដឹងថាអ្វីដែលគាត់លើកមកពិតឬមិនពិតពួកគាត់អត់លើកអាអត្ថបទដើមមកពាក្យពេចន៍ដើមនោះមកធ្វើម៉េចយើងអាចវិនិច្ឆ័យឃើញអញ្ចឹងបើនៅក្នុងអ៊ីស្លាមយើងអាចដឹងយ៉ាងងាយស្រួលទៅទៅនឹងអ្នកទាំងឡាយដែលផ្សព្វផ្សាយសាសនាអ៊ីស្លាមថាតើគាត់ឋិតនៅលើមាគ៌ាត្រឹមត្រូវឬអត់តាមរយៈការអនុវត្តជាក់ស្ដែងរបស់ពួកគាត់ប៉ុន្តែទៅទៅនោះយើងឃើញថាអ្នកខ្លះគាត់កំពុងតែឋិតនៅលើផ្លូវខុសប៉ុន្តែគាត់មូលបកាច់អ្នកដែលឋិតនៅលើមាគ៌ាពិតថាគេឋិតនៅលើមាគ៌ាខុសព្រោះថាគាត់មិនអាចនិយាយថាអ្នកទាំងនោះឋិតនៅលើមាគ៌ាត្រូវទេបើមិនចឹងមានតែចង្អុលបង្ហាញប្រាប់ថាគាត់ខុសជាងអ្នកដែលដឹកនាំមនុស្សទៅរកផ្លូវខុសទាំងអស់ក៏តែនិយាយថាគាត់ដឹកនាំមនុស្សទៅរកផ្លូវល្អអាហ្នឹងមិនមានមនុស្សតាមព្រោះថាអ្នកដែលមកចង់បោកបុគ្គលណាម្នាក់គាត់មិនទៅប្រាប់គេថាខ្ញុំមកជួបអ្នកឯងនេះចង់បោកអ្នកឯងឃើញអ្នកឯងមានលុយច្រើនចង់ទៅបោកយកលុយអ្នកឯងចាយខ្លះស្ទើរបើគាត់ប្រាប់អញ្ចឹងពីណាជាគាត់ឲ្យគាត់បោកបានអត់ទេគាត់មកប្រាប់មានន័យថាគេមានមុខរបររកស៊ីចំណេញលឿនឃើញអ្នកឯងមានដើមទុនដាក់ទុនជាមួយខ្ញុំអាចរកស៊ីចំណេញលឿនជាងការរស់ស៊ីធម្មតាចឹងទៅពេលគាត់និយាយល្អយ៉ាងម៉េចអ្នកខ្លះដោយសារការលោភលន់របស់គាត់អាចចាញ់បោកគេប៉ុន្តែការពិតគឺវាមិនស្ថិតនៅលើពាក្យសម្ដីទេការពិតគឺស្ថិតនៅលើការពិតរបស់វាអ៊ីប្លីសនៅពេលដែលចង់បញ្ចេញឲ្យពួកយើងអាដាមចង់សងសឹកនឹងឪពុកយើងអាដាមឲ្យបញ្ចេញគាត់ពីសុគតអ៊ីប្លីសទៅដាក់វ៉ាឪពុករបស់យើងឲ្យទៅទទួលទានផ្លែឈើដែលអល្លាហ៍ហាមឃាត់ពេលនោះអ៊ីប្លីសទៅប្រាប់ឪពុកយើងថាហូបទៅដាក់ផ្លែឈើនេះហូបទៅអល្លាហ៍សុលៃនឹងបណ្ដេញចេញពីសុគតឬយ៉ាងម៉េចអត់ទេហូបទៅផ្លែឈើនេះនឹងធ្វើឲ្យអ្នកអមតៈនៅក្នុងសុគតនិយាយថាឪពុកយើងអាដាមពេលឃើញសុគតល្អពេលបានចូលអត់ចង់ចេញទេអញ្ចឹងដឹងថាប្រការនោះអល្លាហ៍សុលៃហាមឃាត់ប៉ុន្តែនៅពេលអ៊ីប្លីសនិយាយថាហូបទៅល្អអត់មានប៉ះពាល់អីទេហូបទៅមានអំណាចហូបទៅអាចអមតៈនៅក្នុងសុគតចឹងជាអ្វីដែលគាត់កំពុងចង់
chẳng được phê là kỳ lược trong chấm nốt cứ bật thầy với khách tranh báo bây xa bà nhà nào hay biết sự bắt thầm ấy và có sẽ mê hùm ấy inni là cùm ấy là mình là nào sẽ hình có sự bắt ai phụ yên Adam thà nhóm sự bắt ai nạ tình phí tại nhóm bất trí trong ai phụ nạ là ổ số thầy biết trong ai phụ yên Adam là ổ ổ thì khi xuống đây thì có thể dễ thường ớt cứ sắp tay trong song sắc nâng Adam sắp tay trong vẫn đến Adam trên bí xua gờ và ta thì phép là để dễ chỉ mươi nâng phụ yên Adam dễ thầm ấy sắp tay trong ai là ổ trong nó sẽ hạt trong ai mà tạc nâng xua gờ ta ai tự rụi ớt trước đời xa ca chạy bao một phê cứ phụ ở phụ yên trời vòng phiên nâng bồm ra mà bảo Allah subhanahu wa ta'ala chừng như này không tồn dư còn chừng này mình nói về khá nãy là vừa có cái cốt cả lắp phía xuống đây mà rơi 30 degree thì play ở cỡ một phút là có thật nơi về khá có này gì tha coi cổ phương là thật nơi play là o một phút hai play là o một phút là kê cổ phương là thật nơi xuyên khá còn một cái thay kê thật nơi play ở cỡ một phút đây nên sử mấy khá là bí như khánh tha là bí đây chỉ nãy đã quá từ đâu Allah subhanahu wa ta'ala kì một cái thay chỉ nãy bí khói chỉ rực chỉ nãy pra môn hợp cùng và nó phải là vậy đó là vì nó mà chỉ có hai vị Allah subhanahu wa ta'ala số ta khóc nê như mình chẳng dương bậc viên ca prong và gia tế tam tại phía xung đây là kia là gì dương nó ngủ quên và ta dương tới pra khuôn ba cực bị cha rồi nà ta ta nà nà là thấp nơi lưu mì kia trầm trời rồi bỏ Allah subhanahu wa ta'ala bật bật cật và nó phải là nà bí bà đam ngân mà đê tha ta rắc chú khum âm rayin لن تضلوا ما أن تمسكتم بهما كتاب الله وسنة نبيه أو كما قال من تاك يوم بعد مسألت فأكون نبي بكا هاي كون نأمن ومبين يوتي درابنا كون نأمن بكا شعب تام بي بكا نيه تي موي كي كتاب الله صلى الله تي كي سنة كي حديث تي نبي صنع ياتا كالنا بكل منا بكا شعب تام بي نن كي من ومبين تي تي مو يو كي نأ كلا قد كان يو كوم بكا شعب نا قرآن شعب نا دي سوتا و يو vì đi sai ta có đồng với số tha ta là nó đã chỉ nè thân là sa sơn phật khi nào bây giờ nè các con là gì sắp sai sa sơn và Allah sau đó đã vẫn siêu học chỉ môi nâng có tăng trầm trệ trước khi này là những thời cất trệ bị cha na cũng ai chạy vào sai tam tam ca ở tiền tam ca liệp cổ tam ca liệp cổ trước là vì những rôm ca muôn bậc ca và ta Allah sau đó prát tha ca muôn bậc ca giờ bao nè muôn bậc ca từng anh ốp cứ phụ quan phụ nai chỉ nè tự tu hay Allah sau đó đừng mình phải coi là nè thì nè trai bắt đầu kita bekerj đã Allah sau đó ban đã hay đã nuk kita có Allah sau đó chỉ đã bị đi cháy phục vụ Allah ban như betul kita awalam yaral insanu anna khalaqnahu min nutfatin fa idha huwa khasim mubin mình thấy ta mà nuk mình ban khơi thì rứ ta dương ban bậc ca phục kê ông pi đồng loạt tất cam đã tung sao hay cai mau phục vụ phai chỉ mà nuk đã thông rừng mồm hai chuột này về cả nè cả ai chơi về nhà chuột bậc ca này Allah chẳng phép thiếp chứ vua nè đã có kết thai khao phía xa lạp Allah sẽ làm ai bởi cát phụ quát bởi vinh bán được ngay kìa mật Allah phát thà phụ quát vì môn ta Allah sẽ làm ai phụ ếch thân phép quát lạc đôi dạng mùi bí đồng nọ tất cam đã tôn sao ý đồng nọ tất cam đó tôi mùi Allah sẽ làm bởi cát phụ quát phai chỉ rục miên rục riêng bình lĩnh rừng mõm hai ai nhỉ dị bán chạy chạy về nhà chua bởi cát phụ quát tiếp số tháp pi ở quay đặc sao ở lao sơn đặc can mà ao minh là khả năng khang bài nừng mình thấy ở lao sơn là ai prai pi ở quay mũi đặc sao tây chỉ khang bài sau ngày kia mà ở lao sơn là mình được ấy đã mình ai chơi phụ quan pi pi nãy là slap là đây thì không có bốn phai chỉ nãy là ru hình bán sau lao sơn là mình smart được kiếp ở lao sơn là mình smart được kiếp chơi phụ quan ru là nguyên như thế kia mà đối đa phụ quan pi môn chưa đồng loạt tất cam đã slap đồng loạt tất cam số ta ai cũng ra ai chơi cho na ai chơi ủy ban là và tai cai mau giờ mấy cô có khai chỉ mình không bình vậy bình lục riêng cô còn ai đang chịu một cái kia tiếp về cả chương này chỉ sự mà Allah subhanahu wa taala Allah ba mình một tuần tiếp theo và do ra ba lần nữa mà sau và nó sẽ khalq qua là mấy yuhi alizam và hi aramim Allah phải tha cô còn bàn lược ở thế hòa môi sự mà yến hai cô còn lấy cầm nát quần ai cô còn gì tha ta nó nát đã biết sự mà đặc kiếp phơi chăng đã phục hồi ru là người bạn Quraysh có như thế mà nó khá phê sạp sạch rồi lùi khai chiếc đấy chứ ấn phục hồi khai chiếc đấy số tha tha là nó đã miễn sử mặt ở phía bậc cát chứ ấn đã phục hồi sạch đã lùi ớt
ายชีรูปเรียงมีชีวิตลางเวงนั่นนะไอประกาศบ้านเราพระธาตุภูกรเลิกโอติฮอร์ดองอวิเชียพระธรรมะภูกรเพลิดกุมนาฏคนไอเพลิดกุมนาฏอย่างไรตรองท่าภูกรปิมุนก็อดเมียนไอได้เก็บประกาศมาบ้านเจ้ากล่าวแต่ภูกรภูคอยภูกรสลาภูคอยรวยเก็บมันไอประกาศภูกรมาเลิกติปีบ้านได้อย่างไรเจ้ามันเราพระธาตุภูกรเลิกโอติฮอร์ดองอวิเชียเพลิดกุมนาฏเป็นอัลลอฮ์อันบียิงตอบบินทากุลยุฮีฮัลลัดีอัลชาฮะอัลลัมอัลละอัลมุฮัมมัดซิวพระผู้กอดหาเนี่ยดารบกาดอังดารกุคอยดารลอยนุไอรู้เรียนมินชีวิตเราไม่บ้านคือเนี่ยดารบกาดผู้กอดเลือดตะบงเสียงผู้กอดผีมนอันมีไอซ่าบกาดมากาดกลายเมามีดูเรียนให้กรอนดารคอยกรอนดารลอยยังหายังวิเคราะห์มีดูเรียนมีสระสนามกลักเจ้าการบกาดเลือดตีปีสรู้เชียงบกาดเลือดตีมวยดาตอมมีไอซ่าอัลลอฮ์ประกาศมาบ้านในครั้งตัวเนี้ยจากกรณ์ตายปกคอยหรือรวยหรือไอ้ได้ประกาศมาอับบานอัลลอฮ์ประทับว่าวะบิคุลลิคัลกินอัลีมอัลลอฮ์สั่งแล้วคือชี้นักดัดดังอัมบีมักโลกติงอัลอัลลัติจัลลัคุมมินัสชะจาริลอัคฎอรินารัมฟะอิซาอันตุมมินฮุตูกิดูนอัลลอฮ์ประทับอัลลอฮ์คือชี้นักดัลประกาศสำหรับผู้เนี้ยอัมบีดามชื่อดัลปอใบตองตีฉีพลึงให้ในเป็นผู้เนี้ยคือไอ้ประกาศเดียววิมาประกาศเพื่อจีเปลืองบ้านอัลลอฮ์ชาวโลกอดีฮอพิสมาตพิบรัวอัลลอฮ์สั่งเลิกไปเชื่อพระบัญญัติท่าอัลลอฮ์มีสมาตพิบเพื่อเอาไว้มวยปลายปลุลปีสถานพิบมวยเตยสถานพิบมวยเทียดแต่ตัวอีกนิดยิ่งคือท่าดามเชื้อดาสโลดาคิวในขนมดามเชื้อในมีจิตตักซึ่งจิตธรรมดาเพลิงให้หนึ่งตักคือตัวอีกนิดอัดยิ่งถ้าอัตรีคณิตพุทธการณ์เพลิงการณ์ตรีตักคือวิอาจิรลดคนใต้ยิ่งขึ้นแต่ปีดามเชื้อได้สร้างได้มีจิตตักนั้นอัลลอฮฺสุลละอาจเพื่อเอาวิวัฒน์คลายใจเพลิงบ้านในเพื่อดามเชื้อนี่อย่างไรเพื่อดามเชื้อนั้นสลับหรือก็เมื่อวิบะอย่างไรวิปลายใจสูดหายดามเชื้อนั้นยิ่งอาจจะมาประกาศเพลิงบ้านมีท่าวัฒน์เทียบแต่มวยดามเชื้อแต่มวยอัลลอฮฺสุลัยอาจะวิปลายปรุลปิสถานะเพียบมุ้ยดาลประกาศเพลิงมันใช้ยิงตาปีตะเวนในสระเตยจิตสถานะเพียบมุ้ยเทียบได้กลายเชียวไว้มุ้ยดาลจีประกาศละอ่อนน้องกาประกาศเพลิงจะมีในท่าอัลลอฮฺสุลัยมีสมาธิเพียบเนี่ยได้มีสมาธิเพียบเทอเอาเรื่องปีตุยคณีอาการลางบ้านจะมีสมาธิเพียบในน้องกาประกาศยิงตัวที่ละวิ่งในไทยกิยามัดอัลลอฮ์มีมตุลติธาอะวะไลซัลลซีคอลักอัสสะมาวาติวัลอัรฎบิกาดิรอะลาอันยะคลูกะมิซละฮุมบะลาวะฮุวัลคอลลากุลอะลีมมินิธาตาเนี่ยดาเมียนสมาธิภิประกาศไม่จิจารจรในแผ่นดินอัดเมียนสมาธิภิក្នុងការประกาศโดยที่ពួកមក្លោកដូចជាពួកគេដល់តូចនឹងទេរៀងមិនអឡាលើឧទាហរណ៍មួយទៀតឲ្យយើងពិនិត្យមើលថាមេឃនឹងដីជាមក្លោកដល់ធំធេងអឡាប្រកាសបានជារឿងអីក្រាន់តែបកកើតមនុស្សឡើងវិញក្រាន់ជាមក្លោកតូចហ្នឹងអឡោះបកកើតអាកាសហើយទុនយ៉ាយើងឃើញស្រាប់នំមេឃដីអឡោះបកកើតរន់មក្លោករបស់ធំធេងអញ្ចឹងមនុស្សអឡោះបកកើតឡើងវិញក្រាន់តែជាមក្លោកដ៏តូចមួយអញ្ចឹងរឿងដែលងាយស្រួលយោទៅថាអ្នកខ្លះគាត់អាចធ្វើអាគារដល់ទៅ100ជាន់បានហើយសួរថាយើងសួរវិស្វករថាធ្វើអាគារដល់100ជាន់ថាគាត់អាចធ្វើផ្ទះ1ជាន់បានអត់តបដីប្រតិជារឿងស្រួលដោយបកជ័យសម្រាប់គាត់មិននេះអាចធ្វើអាគារដល់ទៅ100ជាន់បានឬអីដល់តែផ្ទាល់ដីដែលមិនត្រូវការគ្រឹះរឿងមុំធ្វើនរណាក៏អាចធ្វើបានគាត់ធ្វើអាកាសចឹងអ្នកដែលមានសមត្ថភាពធ្វើអាធំចឹងអាតូចក៏គាត់មានសមត្ថភាពដែរចឹងអល់ឡោះមានសមត្ថភាពបកកើតមេឃនឹងដីដែលជាមក្លោកដល់ធំធេងភ្នំចឹងបកកើតមនុស្សឡើងវិញគ្រាន់តែជាមក្លោកតូចមួយឬអីដែលអសមត្ថភាពចឹងកន្លែងនេះយើងត្រូវគិតត្រូវពិចារណាថាដុនយ៉ាដែលយើងអ្វីដែលយើងមើលឃើញនេះគឺជាផ្ោះតាងបញ្ជាក់ប្រាប់ពីការរស់ឡើងវិញនៅថ្ងៃគិយាមិតចាំអល់ឡោះប្រាប់ថាបាឡាវ៉ាហ្វាល់ខលាកុលអាលីមពិតប្រាកដណាស់អល់ឡោះសាឡាជាអ្នកដែលមានសមត្ថភាពក្នុងការបង្កើតហើយជាអ្នកដែលដឹងបំផុតអ៊ីនណាម៉ាអមរូហ៊ូអ៊ីដាអារ៉ាដាស៊ៃអានអៃយ៉ាកូលលាហ៊ូគុំហ្វាយ៉ាកូនពិតប្រាកដណាស់បទបញ្ជារបស់អល់ឡោះនៅពេលអល់ឡោះចង់បង្កើតអ្វីមួយអល់ឡោះគ្រាន់តែបញ្ជាថាចូលកើតឡើងប្រការនោះនឹងកើតឡើងអល់ឡោះសាឡាប្រាប់ពីសមត្ថភាពរបស់អល់ឡោះសាឡាអល់ឡោះនៅពេលចង់បង្កើតអ្វីមួយគឺក្រំតែបញ្ជាទេ
អល់ឡោះចង់បកាភ្នំបញ្ជាថាភ្នំចូលកាលាវានកាលាសួរថាណាមានសមត្ថភាពដល់ក្នុងនោះនិយាយឃើញថាយើងចង់សាងសង់មស្ជិតមួយយ៉ាងម៉េចយើងប្រើពេលរាប់ឆ្នាំមានពេលបុកគ្រឹះមានពេលប្រមូលផ្ដុំសម្ភារៈអីខ្លះមកយើងកាត់ជាមស្ជិតមួយរាប់ឆ្នាំអល់ឡោះសាឡាមកព្រិចភ្នែកអល់ឡោះសាឡាបកាតគ្រាន់តែបញ្ជាទេសួរថាបើមិនមានសមត្ថភាពបែបនោះតើអាចបកើតមេឃនឹងដីនៅអ្វីៗទាំងអស់នៅលើផែនដីនេះយ៉ាងដូចម្តេចបើបកើតបើមានសមត្ថភាពខ្សោយដោយមនុស្សតើប្រើពេលប៉ុន្មានក្នុងបកើតនេះឃើញថាមកខ្លួននៅលើផែនដីមានតែក្នុងទឹករាប់ពាន់នៅក្នុងដីមិនដឹងមានអីខ្លះនៅលើមេឃមិនដឹងមានអីខ្លះអញ្ចឹងអល់ឡោះប្រាប់ថាសមត្ថភាពអល់ឡោះសាឡាគឺខ្លាំងបំផុតក្រំតែបញ្ជាគឺបកើតនោះនឹងកើតឡើងបកើតនោះនឹងកើតឡើងហើយឃើញថាអល់ឡោះសាឡាបានឲ្យយើងមើលឃើញពីស្ថានភាពនៅក្នុងដុនយានៅពេលដែលអល់ឡោះសាឡាចង់ឲ្យអ្វីមួយកើតឡើងគឺបកានោះនឹងកើតឡើងវសុបហានលឌីបយដីហ៊ីមលកូតគុលស័យវឥឡៃទរជាអូនអល់ឡោះសាឡាប្រាប់ថាមហាបរិសុទ្ធមហាស្អាតស្អំអល់ឡោះសាឡាដែលជាអ្នកដែលមានអំណាចគ្រប់គ្រងលើអ្វីៗទាំងអស់ហើយអ្វីៗទាំងអស់នឹងវិលត្រឡប់ទៅរកត្រង់អ្វីៗទាំងអស់នៅក្នុងដុនយានេះនឹងវិលត្រឡប់ទៅរកអល់ឡោះសុបហានអូតាទោះយូរយ៉ាងណាក៏ដោយលទ្ធផលចុងក្រោយតែមួយទេមិនថាមនុស្សមិនថាយិនមិនថាអ្វីៗទាំងអស់មកខ្លួនទាំងអស់គឺវិលត្រឡប់ទៅរកអល់ឡោះសុបហានអូតាគេនឹងនាំគាត់ទៅវិលត្រឡប់ទៅរកអល់ឡោះសុបហានទោះចង់ឬមិនចង់គឺគាត់នឹងទៅវិលត្រឡប់ទៅរកអល់ឡោះសុបហានអូតាមិនថាយើងជាមកខ្លួនដល់ទុនខ្សោយសម្បីតែអ្វីផ្សេងផ្សេងក៏ត្រូវវិលត្រឡប់ទៅរកអល់ឡោះសុបហានចឹងបានអល់ឡោះសុបហានប្រាប់ថាស្អាតស្អំបំផុតអល់ឡោះសុបហានទៅលើអំពីសិកាដែលបំពេញលេងអំពីការមូលបកាយរបស់អ្នកដែលគ្មានអ៊ីម៉ានអ្នកដែលធ្វើសិរិតនឹងអល់ឡោះសុបហានតាឡាអ្នកដែលនៅក្នុងដៃរបស់ទ្រង់គឺអំណាចគ្រប់គ្រងលើអ្វីៗទាំងអស់ហើយអ្វីៗទាំងអស់នឹងត្រូវគេនាំត្រឡប់ទៅរកអល់ឡោះសុបហានតាឡាជាងយើងជាមនុស្សដែលអល់ឡោះសាឡាបកាយរបស់នៅក្នុងពុទ្ធានេះក៏ថត់នៅក្នុងចំណោមមកលោកដែលគេនឹងនាំត្រឡប់ទៅរកអល់ឡោះសុបហានតាឡាយើងជាមនុស្សដែលមានប្រវត្តិការចេញមកពីដីគឺពួកយើងអាដាមហើយយើងរស់នៅលើដីក្នុងរយៈពេលដ៏ខ្លីចំមួយចប់គឺយើងវិលត្រឡប់ទៅក្នុងដីហើយនៅថ្ងៃគិយាម៉ាត់គេនឹងនាំយើងត្រឡប់ទៅជួបនឹងអល់ឡោះសុបហានអូតាឡានេះជាសេចក្តីសង្ខេបនៃរឿងរ៉ាវទាក់ទងនឹងឆាកជីវិតរបស់យើងកើតមកពីដីរស់នៅលើដីស្លាប់ចូលក្នុងដីហើយលទ្ធផលចុងក្រោយគឺឋានសួគ៌ឬឋាននរកបន្ទាប់ពីការជំនុំជម្រះរបស់អល់ឡោះសុបហានអូតាឡាអញ្ចឹងអ្វីៗដែលអល់ឡោះបង្កើតទាំងអស់មិនថាមនុស្សមិនថាយិនគឺនឹងវិលត្រឡប់ទៅរកអល់ឡោះសុបហានអូតាឡាទាំងអស់ចឹងយើងត្រូវត្រៀមសម្រាប់ថ្ងៃនោះត្រូវត្រៀមលក្ខណៈសម្រាប់ថ្ងៃនោះព្រោះថាគ្មាននរណាម្នាក់អមតៈនៅក្នុងទុនយាហើយក៏គ្មាននរណាម្នាក់អាចបកែកបានដែរនៅពេលដែលអ្វីដែលអល់ឡោះកំណត់បានមកដល់ជាស្ដាយយើងឃើញថាបុគ្គលគ្រប់រូបនៃពួកយើងសាកគិតមើលថាយើងចង់ការពារខ្លួនពីបកាណាមួយបើសិនអល់ឡោះសូឡាចង់ឲ្យបកានោះត្រូវយើងសួរថាយើងអាចការពារបានឬអត់អត់បានទេបើមិនដូច្នោះទេឃើញថាម៉េចគ្រូប៉ែតនិយាយថាគាត់ជាអ្នកជំនាញខាងថែរក្សាសុខភាពប៉ុន្តែលទ្ធផលយ៉ាងម៉េចយើងធ្លាប់ឃើញប៉ែតជឿអត់ប៉ែតចុងក្រោយក៏ជឿស្លាប់ដូចគ្នាអញ្ចឹងចុងមកចប់ក៏គាត់មិនអាចថែរក្សាអាយុជីវិតគាត់បានដែរអញ្ចឹងលទ្ធផលចុងក្រោយគឺអ្វីៗទាំងអស់នឹងត្រូវគេនាំទៅរកអល់ឡោះសុបហានតាឡាហើយយើងជាមនុស្សនឹងយើងគឺជាអ្នកដែលមានបន្ទុកអ្នកដែលត្រូវគេសាឡបងនិងត្រូវគេសួរនៃជីវមុខអល់ឡោះសុបហានាហូវតាឡាសូមដុអាពីអល់ឡោះសុបហានាតាឡាឲ្យយើងស្ថិតនៅក្នុងចំណោមអ្នកដែលជោគជ័យនៅថ្ងៃជំនុំជម្រះសូមដុអាពីអល់ឡោះសុបហានាឲ្យបញ្ជូនយើងទាំងអស់គ្នាទៅក្នុងសុរការបស់អល់ឡោះសុបហានាដោយរ៉ហ្មាតរបស់អល់ឡោះសុបហានាសូមពីអល់ឡោះសុបហានាឲ្យបញ្ជាយើងពីនរការរបស់អល់ឡោះសុបហានាវ៉ាសាឡឡោអាឡានាប៊ីណាមូហាំម៉ាត់វ៉ាអាលីហ៊ីវ៉ាសាហ្បីហ៊ីអិចម៉ាអ៊ី